Good afternoon, everybody. Welcome back to the English Khmer class 595 បាទសាយ័ន្តសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសខ្មែរដំបូង595ទាំងអស់គ្នាថ្ងៃនេះលោកគ្រូបន្តមេរៀនអំពីរបៀបនៃការប្រើប្រាស់បច្ចុប្បន្នកាលបរិបូរណ៍ឬក៏ present perfect នៅក្នុងភាគទី4មុនជូនដល់នៃការសិក្សាមេរៀននេះសូមជួយចុចពាក្យជាវឬពាក្យ subscribe នៅក្នុងភាគទី4នេះយើងរៀនជាមួយគ្នាអំពីរបៀបនៃការប្រើប្រាស់បច្ចុប្បន្នកាលបរិបូរណ៍ជាមួយនឹងការបញ្ចូលនៅ adverbs of frequency អញ្ចឹងទី5យើងប្រើជាមួយនឹង adverbs of frequency នៅក្នុង present perfect tense ឬក៏បច្ចុប្បន្នកាលបរិបូរណ៍ឧទាហរណ៍ទី1 I have always taught English on YouTube I have always taught English on YouTube ចឹងពី always គឺជា adverb of frequency ចឹងប្រែថាខ្ញុំតែងតែបង្រៀនភាសាអង់គ្លេសនៅលើប្រព័ន្ធ YouTube ឧទាហរណ៍ទី2 She has frequently asked him to stop smoking She has frequently asked him to stop smoking នាងជាញឹកញាប់បានស្នើសុំឲ្យគាត់ឈប់ជក់បារីទី3 They have often played flute They have often played flute They have often played flute ចឹងប្រែថាពួកគេបានលេងឧបករណ៍តន្ត្រីខ្លុយជារឿយៗទី4 We have usually live in Cambodia We have usually live in Cambodia ចឹងប្រែថាជាធម្មតាពួកយើងរស់នៅប្រទេសកម្ពុជាឬក៏ពួកយើងរស់នៅប្រទេសកម្ពុជាជាធម្មតាអូខេឥឡូវយើងមើលអំពី adverbs of frequency មានដូចជា always តែងតែ generally ជាទូទៅ frequently ប្រែថាដែលជាចំនួនគិតជាប្រេកង់ប្រមាណដងណាជាចំនួនប្រេកង់ណាញឹកញាប់ឬក៏មិនញឹកញាប់ usually ប្រែថាជាធម្មតា often ជារឿយ sometimes ពេលខ្លះឬក៏ជួនកាល hardly ever យ៉ងម្ដួនយូរម្ដង rarely កម្រ ever ធ្លាប់ never មិនធ្លាប់មិនដែលពាក្យទាំងអស់នេះគឺជា adverbs of frequency Okay everybody មុននឹងបញ្ចប់លោកគ្រូសូមបង្ហាញកិរិយាសព្ទខ្ទង់ទី3ដែលយើងត្រូវប្រើនៅក្នុងបច្ចុប្បន្នកាលបរិបូរណ៍ឬក៏ present perfect tense ឧទាហរណ៍ថាពាក្យ B កិរិយាសព្ទទី1គឺ am is are កិរិយាសព្ទខ្ទង់ទី2គឺ was ឬក៏ were កិរិយាសព្ទខ្ទង់ទី3គឺ been ណាគឺ been អញ្ចឹងយើងត្រូវប្រើពាក្យថា been buy bought គេ buy bought eat ate eaten eat ate eaten ចឹងកិរិយាខ្ទង់ទី3ឲ្យឈ្មោះថា past participle ណាឬក៏យើងហៅខ្លីថា V3 ណាកិរិយាសព្ទខ្ទង់ទី3ឧទាហរណ៍ I have been in Cambodia ខ្ញុំគឺនៅក្នុងប្រទេសកម្ពុជា
Okay everybody នៅក្នុងភាគទី4នេះលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ